កើតមុខជើង ព្រះអង្គចាញ់នីអង្គមាញ់ចាញ់នីដាក់ដៃអញ្ចឹងណាបងប្អូន មិនឈឿង នេះចម្លាក់ដែលធ្វើស្រួលដោយសារតែផ្លែម៉ូទ័រនេះវានឹងមុតស្រួលហើយធ្វើរូបនឹងវាមិនទៅខ្ជិលទេហើយតែផ្លែម៉ូទ័រនឹងរៀងគឺធ្វើជាធ្វើមិនទៅចង់មុតនឹងចាប់ផ្ដើមអ្នកធ្វើនឹងចង់ខ្ជិលឡាខ្ញុំមិនថាវាតាក់ទងគ្នាទៅវិញទៅមកនឹងអារឿងការងារបងប្អូនអើយចេះតែស៊ូទៅ នេះគេមកជំនុកជំនាញហើយនឹងទៅតែស៊ីតែប្រឹងទៅ ហើយតែមុខហ្នឹង យើងមិនប្រឹងទៅបានអីយើងទៅរត់តង់3រត់លមកឯណាមកយើងចេះជំនាញអង្គុយអញ្ចឹងហើយ តនេះកូនជាវជួយធ្វើ មកទៅតែព្យាយាមធ្វើទៅធ្វើឲ្យតែបានស្អាតគឺអតិគុណ ខ្ញុំខ្ញុំឲ្យវាចាក់បាក់ទៅ ដើម្បីយកទៅគោរពបូជាបងប្អូនរបស់គោរពបូជាគេយកទៅគោរពបូជាមិនមែនគេថាធ្វើប្រេះប្រុសឲ្យគេទៅគោរពបូជានេះតែតមើលទៅស្អាតគេគោរពបូជាទៅគេថាព្រះអង្គនឹងធ្វើឯណានឹងស្អាតនឹងស្អាតណាស់មុខចេះមុខចុះ ហាវក្រោយ តិជនអ្នកគោរពបូជានេះគេមើលឃើញគេឲ្យយោបល់គេថាចេះតែចុះមកដៃគេគោរពបូជាឲ្យគេមើលទៅថាអង្គមកពីណាទៅវិញវាអត់ស្អាតអីចេះចុះអី វាបឺត អាហ្នឹងវាមួយយ៉ាងចឹងទៅដែរឃើញថាបានបងប្អូនក៏មួយយ៉ាងដែរឲ្យយោបល់ទៅ